ខ្ញុំគោរពនិងជម្រាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនាយកសមាជិកនៃអត្តបទព្រមានថ្មីមេទៀតហើយដែលមានចំណងជើងថាលោកដិតទីណែត្រូវព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតាមរយៈ ព្រះរាជក្រឹត្យចុះថ្ងៃទី14ខែតុលាឆ្នាំ2022ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានត្រាស់បង្គាប់តែងតាំងមុខតំណែងអយុធ្យាជារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគួររំលឹកផងដែរថាតាមរយៈលិខិតរាជរដ្ឋាភិបាលចុះថ្ងៃទី8ខែតុលាឆ្នាំ2022កន្លងទៅ សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានស្នើទៅកាន់សម្ដេចអគ្គមហាបពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភាដើម្បីបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តអយុធ្យាដំដិតទីណាធ្វើជារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជំនួសអយុធ្យាដំវែងសាខុនត្រូវបានបញ្ចប់តំណែងសម្រាប់អត្តបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណ